តែដឹងខ្ញុំមិនណាគេប៉ាំញ៉ាំញ៉ាំមកអីមើលមិនដឹងខ្ញុំមិនណាគេខ្ញុំបានកសាទីសួស្ដីអ្នកនរគ្នាឥឡូវជួបជាមួយពួកខ្ញុំអរគ្នាបាទឲ្យដោយពួកខ្ញុំខោបាត់ជំនាញបាត់ហើយនេះខ្ញុំនិយាយថាពាក់លីហើយបកស្រាយបាត់ដោយទីរូបកម្មអានគាត់ចំណាយគាត់អូខេអូខេជួបអូខេជាទីមួយជាចាំត្រូវនៅជាមួយរូបខ្ញុំវិញដូចជាស្លាប់នេះមិនដែលស្ដាប់ឆាប់ខឹងមិនចេញមានកំហុសពួកយើងលោកថាគ្នារហូតដល់ឡាគុំដែលរួមមើលសាបដាលឲ្យឆេងកាជីវ៉ាបង្ហាត់ខ្លួនប្រណោចាក់រលអនុសាកំឡោរវិញអូនហើយដំបងជាតែហងតែបងខោវិញទៅស្រីយំចាជិងអត់ក្លួនជាប្រងធ្វើឲ្យខំមិនថ្វាយធ្វើឲ្យស្រីអ្នកស្ទើររោគចិនមានជីវិតអិននៃរួននឹងដើមបីគេគ្រប់ពេលបានត្រឹមខោចិនសូមប្រងធ្វើមនុស្សលាលៀមបានទេកុំសកួរមីមេពេលអូនបែកគ្នាកុំមករំដាប់ពេញតែតោកេតតិមចូសុខជាមនុស្សប្រលែលៀមតាំងពីស្គាល់មកលន់ធ្វើក្រុមយ៉ាងស្នាមទឹកភ្នែកស្នាមឡាំឈាមស្រស់ព្រោះតែបងស្រលាញ់ចុងបំពេញដំណងដើម្បីរំបុយបីក៏អូនទៀតធ្វើរាល់ទង្វើភ្លើតភ្លើនទាំងឡាយដល់បីឲ្យខ្លួនសប្បាយមិនចាំឲ្យបានកុំឲ្យចិត្តមានអីគេថាអូយទៅចាំលុយទៅឯងបាយទៅមិនទៅណាជាឡាជាសែបាទបាទបាទពីបដបោ